សហបាលទី9ចំនួនទី17សរុបចំនួន3132នាក់ទទួលសញ្ញាបត្រមជ្ឈមសិក្សាបឋមភូមិបែលធី នាយកព្រឹកថ្ងៃទី25ខែកុម្ភៈឆ្នាំ2023សាលា Belthi អន្តរជាតិបានប្រកាសពីប្រកូលសញ្ញាបត្រមัธยมអនុសិក្សាបាក់ធម្មភូមិជูนដល់សិស្ស Belthi ត្រាក់ទី9ចំនួនទី17ឆ្នាំសិក្សា2001-2002ចំនួន3132អ្នកនៅសាលសន្តិសិទ្ធនៃសកលវិទ្យាល័យ Belthi អន្តរជាតិទី2ក្រោមឧបត្ថម្ភពីដកគពងគពោះអាយដមបណ្ឌិតលីឆេងតំណ ang រាជមណ្ឌលរាជជាតិលីព្រំពេញសถาปនិកនិងជាអគ្គនាយកនៃ Belthi Group ក្នុងលោកចំ លោកបុឌីម៉ងប្រធានការិយាល័យចំណុចទូទៅបានរងថាបច្ចុប្បន្ននេះសាលាប៊ែលទានត្រាជាតិមាន26សាខា24សាខាកំពុងដំណើរការនិង2សាខាកំពុងសាងសង់ដែលមានបុគ្គលិកបម្រើការសរុបចំនួន2302នាក់និស្សិត978នាក់និងមានសិស្សានុសិស្សកំពុងសិក្សាសរុបចំនួន 60185នេរី27568នេរីក្នុងឆ្នាំសិក្សា2021-2022នេះសាលា Belthy អន្តរជាតិមានសិស្សឋានៈ9ដែលបានប្រឡងបញ្ចប់សញ្ញាបត្របធម្មភូមិចំនួន3100 55នាក់ក្នុងនោះជាប់ចំនួន3132នាក់ស្មើនឹង99កណ្ដະសញ្ញា27%ដោយសិស្សមានចំនួនច្រើនពិធីប្រគល់សញ្ញាបត្រវិទ្យាល័យសិក្សាបឋមភូមិនេះត្រូវបានរៀបចំជាពីរលើកគឺលើកទី1ចំនួន1525នាក់មកពី10សាខានិងលើកទី2ចំនួន1607នាក់មកពី12សាខានឹងធ្វើឡើងនៅថ្ងៃទី18មីនា ពីប៉ុណ្ណោះពីបេក្ខជនមកជពុជាបានប្រឡងជាប់សញ្ញាបត្រមัธยมអំស្សក្សាបឋមភូមិទាំងអស់និងទទួលបានសញ្ញាបត្រពីរហើយសញ្ញាបត្រទាំងពីរនេះត្រូវបានដាក់បញ្ចូលទៅក្នុង website របស់ក្រសួងបេតិកភណ្ឌរាជជាកាលប្រវត្តិសម្រាប់សិស្សគ្រប់រូបទាញយកប្រើប្រាស់ជាផ្លូវការផងដែរក្នុងកាលនោះដែរអៃដាំបណ្ឌិតលីឆេងបានថ្លែងកោតសរសើរចំពោះក្មួយៗដែលបានខិតខំដោយយកចិត្តរកប្រឹងប្រែងសិក្សារៀនសូត្រគ្រប់មុខបណ្ដាប្រទេសក្នុងមានវិន័យសីលធម៌និងគុណធម៌ល្អមិនបង្កផលលំបាកដល់ ក្រមគ្រូសាសង្គមជាតិរហូតទៅបានជោគជ័យប្រឡងជាប់សញ្ញាបត្រមជ្ឈមសិក្សាបឋមភូមិ ডিপ ្លូមនេះឯកឧត្តមបណ្ឌិតក៏បានផ្ដាំផ្ញើដល់ក្មួយៗទាំងអស់ឲ្យខិតខំយកចិត្តទុកដាក់បន្តការសិក្សារៀនសូត្របន្ថែមទៀតនៅថ្នាក់ទី10 ដល់11និង12ដើម្បីប្រឡងជាប់មុខជំនស្សាសិក្សាទុតិយភូមិនិងទទួលបាននិទេសល្អហើយអាចបន្តទៅសិក្សានៅថ្នាក់អឧត្តមមុខសិក្សាឲ្យបានគ្រប់គ្រប់គ្នាទុនតំរីផងដែរអៃដមបណ្ឌិតបានថ្លែងណកគុណចំពោះមេដាបេតាអនុប្រជាបានទាំងអស់ដែលតែងទៅគមត្រនឹងបញ្ជូនបុត្រធីតារបស់ខ្លួនមកសិក្សានៅបណ្ដាសាខានៃសាលាបែបទ្យានត្រជាតិជាទីបញ្ចប់អៃដមបណ្ឌិតនិងលោកជំទាវបានចូលរួមអបអសាទរនិងប្រកាសសញ្ញាបត្រដល់សិស្សជ័យលេភីទាំង1525នាក់នេះពេលនោះផងដែរ